ក្រោយពីកញ្ញាពេជ្រស៊ូលីស្រែកយំស្ទើរតែគាំងរួចមកស្រាប់តែអតីតកក្តាសុភ័ណ្ឌបង្ហោះសារដ៏សែនចាក់ដោតថានៅព្រឹកថ្ងៃទី30ខែសីហាឆ្នាំ2019សាខាកាកបាទក្រហមកម្ពុជាខេត្តសៀមរាបសហការគ្នាជាមួយនឹងសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តសៀមរាបក្រមយុវជនក157ខេត្តព្រះសីហនុក្រមជីកកងអរ៉ែងនិងក្រមមនុស្សធម៌03ខេត្តព្រះសីហនុជីកកងរៃអង្គាសលុយដើម្បីជួយឧបត្ថម្ភមន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបកម្មវិធីជីកកងនេះដឹកនាំដោយលោកជំទាវទៀងអេងទាសីហាអាយុដំទាសុខានិងអកញ្ញាចិត្តធរទាវិចិត្រថវិកាដែលរៃអង្គាសបានសរុបទាំងអស់បានចំនួន97,982,000រៀលបានប្រគល់ជូនទៅកាន់មន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបនៅក្នុងសកម្មភាពជិះកង់រៃអង្គាសលុយដើម្បីជួយឧបត្ថម្ភដល់មន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបនេះផងដែរគេសង្កេតឃើញថាមានការចូលរួមជាច្រើនពីបុគ្គលល្បីៗជាច្រើនរូបក្នុងនោះក៏មានវត្តមានរបស់លោកផៃវណ្ណៈរួមជាមួយនឹងអតីតសង្ឃអន្តិតកកដាសោភ័ណ្ឌផងដែរជាមួយនឹងគ្នានេះដែរអន្តិតកកដាសោភ័ណ្ឌបានមានការលើកឡើងយ៉ាងដូចនេះថាអ្នកដែលខឹងនិន្ទាច្រណែនឈ្នានីសយើងពុំមែនជាបុគ្គលដែលយើងត្រូវស្អប់នោះទេផ្ទុយទៅវិញពួកគេគួរឲ្យអាណិតណាស់ព្រោះអ្នកទាំងនោះមិនអាចរកសេចក្តីសុខឲ្យខ្លួនឯងបានរួមគ្នាជិះកង់ដើម្បីការងារមនុស្សធម៌តាមរយៈពាក្យសម្ដីរបស់អន្តិតកកដាសុភ័ណ្ឌនៅពេលនេះចង់និយាយថាខ្លួនគ្មានការខឹងឬក៏ស្អប់ទៅដល់អ្នកដែលរិះគន់នោះទេផ្ទុយទៅវិញខ្លួនមានតែសប្បាយចិត្តនៅពេលដែលការងារមនុស្សធម៌របស់ខ្លួនមានការទទួលស្គាល់ពីមហាជនច្រើនបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News